បាទជម្រាបសួរពុកម៉ែបងប្អូននេះនៅពេលនេះក៏ដូចតែឃើញអញ្ចឹងបងអូនអើយមើលចង្រិតបាទមើលចង្រិតដូចតែឃើញអញ្ចឹងបងអូនអើយមើលនេះនេះនេះអានេះមិនមែនខ្មុំទេបងប្អូនចង្រិតយើងទេណាដល់ឡើងបងអូនអើយមើលគាត់ស្ងំស្ងៀមទៅណាដល់កបងអូនថ្ងៃនេះរបបថ្ងៃមកក្តៅចេះប្រាប់តែមេឃរៀងសតុំបន្តិចហើយមើលវាឡើងមកសដិលខ្លួនតែក៏មិនទាន់ថាដាច់ចាហាលទេបងប្អូនចាហាលនៅតែបើកនៅឡើយទេដូចតែឃើញអញ្ចឹងបងប្អូនអើយអានេះរៀងទូចអានេះក៏ស្រេកទឹកហើយចាប់ដើមដើរបងប្អូននេះមើលនេះមើលដើរហើយអានេះរៀងទូចអានេះរៀងត្រឹសអានេះក៏អស់ស្លឹកឈើស៊ីក៏ចាប់ដើមដើរដូចគ្នាដែរបងប្អូននេះឃើញខាត់ណែនណែនណែននេះអានេះដូចតែឃើញអញ្ចឹងបងប្អូននេះមើលមើលចក្រិតអូល្អណាស់បងប្អូនអើយមើលខាត់ក្រាលទៅទាំងអស់មើលអញ្ចឹងដូចតែថាអញ្ចឹងបងប្អូនខែនេះវាដល់ពេលអាយ៉ាមើលផ្អើលយ៉ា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 ខែនេះវាដល់ពេលដែលយើងត្រូវធ្វើវាឲ្យក្រាស់ដូចតែឃើញអញ្ចឹងបងប្អូនមើលមើលត្រឹមក្នុងសបុកបងប្អូនមើលមានតែមកត្រង់ទេឈុតនេះមានច្រើនត្រង់បងប្អូនមើលទៅសំណំដែរហ្នឹងណាដូចតែឃើញបងប្អូនមើលមើលមើលខាប់ខាប់ខាប់ណែនណែនជីកកគ្នាសង្ងំអានេះគឺវាបានដើមជែកជួយបងប្អូនបានដើមជែកជួយបាទមានដើមជែកវិញហើយក៏អត់មានចង្ហាល់វិញបងប្អូនមើលចង្ហាល់មិនអាចបិទបានទេមើលនៅបើទៅឡើយអាទូចនេះកណេះចេញច្រើនបងប្អូនពីម្សិលមិញរៀងបាត់តែកណេះចាប់ដើមមកនេះអានេះវាស្រេកទឹកបងប្អូនអើយអូតើវាស្រេកទឹកគឺវាដើរបែបហ្នឹងហើយតែយើងបាញ់ទឹកពីសាឲ្យទៅវាសង្ងំស្ងៀមទៅវាដូចតែវាសង្ងំស្ងៀមវាអត់លោតតែអាទូចទូចវាមិនសូវបារម្ភទេអត់ចង្ហាល់ក៏បាននេះយ៉ាប់តាធំធំនេះតើបាទបងប្អូនមើលឆ្វេងក៏ស្ដាំស្ដាំក៏ឆ្វេងឆ្វេងក៏ចង្រិតចង្រិតក៏ស្ដាំបងប្អូនអាចតែធុញនិយាយដដែលដដែលសង្ឃឹមថាបងប្អូនកុំធុញហ៎បងប្អូនមើលតែរូបភាពទៅបានមើលអស់មកត្រង់ចូលមកត្រង់អស់មកកន្លែងចូលមកកន្លែងអានេះក៏ដុសស្លាប់បងប្អូនឃើញមើលមើលដុសស្លាប់ហើយបងប្អូនដុសស្លាប់មើលចាំងដូចដែរនិយាយហើយនិយាយទៀតបងប្អូនឯងមើលនេះក្រាលទៅទាំងអស់មកមើលអឺបងប្អូនអាកលេចមកខាងនេះវិញបងប្អូនខាងនេះវិញខាងនេះវិញនេះបងប្អូនមើលអូឃើញអាពេញចិត្តបងប្អូនមួយត្រាក់ក្នុងសបុកបងប្អូននេះមួយមួយក្នុងថ្នេសបុកណែនហើយមើលអាលើសបុកបងប្អូនមើលអានេះពេញចិត្តកណ្ដូបងប្អូនយើងថ្ងៃនេះថ្ងៃទី6ថ្ងៃទី6ខែ8 2024អញ្ចឹងស្ទួងប្រហែលជាអាយ៉ាមកផ្អើលបងផ្អើលហើយបងមកច្រត់ក្នុងសបុកអានេះត្រង់2ជឿនបាទហ្នឹងអានេះត្រង់2ជឿនបងមើលមកក្នុងសបុកក្រាលទៅទាំងអស់មកអញ្ចឹងឃើញថាវាយ៉ាងម៉េចបងជាពេញចិត្តទួងប្រហែលជាថ្ងៃទី14 15 16 17 18អញ្ចឹងប្រហែលថ្ងៃនេះយើងនឹងមានចង្រិតចាប់ច្រើនគីឡូបងប្អូនអញ្ចឹងបងប្អូនអ្នកដែលកាត់ត្រូវការអាចតាកតោងមុនថ្ងៃនឹងបានតែវាក្រិនថានៅពេលនេះចង្រិតយើងវាអត់ទាន់ដល់ពេញទេបងប្អូនវានៅស្ទើរទេបាទតែតម្រាំនឹងចូលដល់ថ្ងៃនោះហើយបងប្អូនចាំមើលទៅចាំមើលជាក់ស្ដែងបើសិនណាជាយើងអត់មានស្នាដៃក្នុងការគ្រប់គ្រងទេ
បងប្អូនអាចតែឃើញចង្រិតបែបនេះហើយគឺបាត់លេងប្រហោះហើយបាត់លេងប្រហោះហើយណាហេតុផលគឺបានន័យថាចង្រិតនេះវាចង់និយាយថាម៉េចបងប្អូនចង់និយាយថាយើងធ្វើអត់ទទួលបានផ្លែផ្កាយើងធ្វើអត់ទទួលបានជោគជ័យអញ្ចឹងណាអញ្ចឹងបើយើងគ្រប់គ្រងវាត្រូវដល់ថ្ងៃនោះយើងក៏បានចង្រិតមានផ្លែផ្កាមានច្រើនដែរចង្រិតតែបើយើងធ្វើខុសផ្លិតស្នៀតចង្រិតវានឹងខូចដោយសារដូចតែខ្ញុំតែងតែនិយាយសឹងថាចង់គ្រប់វីដេអូបងថាมันគួរធ្វើចង្រិតក្រាស់ទេចង្រិតតែក្រាស់កាលណាហានិភ័យកាលនឹងដូចគ្នាអញ្ចឹងមិនមែនថាខ្ញុំនេះបទពិសោធន៍ច្រើនឆ្នាំហើយมันមានផ្លិតស្នៀតគឺនៅតែមានទេបងប្អូនដូចតែថាអញ្ចឹងណាចិត្តមនុស្សយើងវាលោភដូចថាបានប៉ុណ្ណេះហើយចង់បានប៉ុណ្ណោះនោះណាអញ្ចឹងដូចថាចង់ឲ្យវាក្រាស់ដូចតែឃើញបងប្អូនមើលនេះមើលតាមសបុកមើលចង្រិតដូចតែឃើញងាកមកឆ្វេងក៏មានចង្រិតងាកមកស្ដាំក៏ចង្រិតក្រាស់នេះបងប្អូនមើលនឹងដូចតែឃើញនិយាយរួមថាដូចតែឃើញអញ្ចឹងណាអញ្ចឹងមិនថាបើសិនណាដែលយើងធ្វើក្រាស់អញ្ចេះយើងដូចថាយើងដើរត្រូវផ្លូវយើងគ្រប់គ្រងបានល្អវាក៏បានផ្លែផ្កាត្រឡប់មកវិញយ៉ាងច្រើនព្រោះអីខ្ញុំធ្លាប់ធ្វើបានមកស្រេចហើយអានេះមិនមែនថានិយាយហើយនិយាយទៀតនិយាយអួតឬក៏យ៉ាងម៉េចហ្នឹងបងគឺថាយើងធ្លាប់ធ្វើដល់កម្រិតមួយដែលថាត្រង់ smart board ទៅតឹង1ម៉ែត្រ2ទឹកបដ ாய் 2ម៉ែត្រ4ខ្ញុំធ្លាប់ធ្វើបាន42គីឡូរួចស្រេចហើយហើយ42គីឡូហ្នឹងមិនមែនប្រភេទចរិតបែបហ្នឹងទេគឺជាប្រភេទចង្រិតដែលយើងដាក់ពងបានបន្តពូជបានពេញចង្រិតដែលមានពងនឹងប្រមូលផលចាប់លក់ហ្នឹងណាក៏ប៉ុន្តែជាក់ស្ដែងអាហ្នឹងវាជារឿងមួយដែលខ្ញុំធ្លាប់ធ្វើបានបែបហ្នឹងក៏មិនមានច្រើនដែរបងប្អូនក៏ណាដូចខ្ញុំចាំបាននិយាយថាជាទួងប្រហែល3ឆ្នាំហ្នឹងបងប្អូននឹងខែរងាមិនខែក្តៅបែបហ្នឹងទេតែខែក្តៅបែបនេះក៏ចង់ដូចថាចង់សាកទៀតណាបើយើងត្រូវផ្លូវវាមកត្រង់30គីឡូជាង40គីឡូនោះចុះបើយើងមាន10ត្រង់ចុះបើយើងមាន20 30ត្រង់ដូចបងប្អូនឃើញអញ្ចឹងណាបងប្អូនគុណមើលតាមនឹងទៅហើយរាល់ថ្ងៃនេះខ្ញុំវាយចេញនៅនឹងកន្លែង1គីឡូ12000បងប្អូនចង្រិតតែអានេះគ្រាន់តែជាការលក់ដូរមួយដែលយើងនៅនឹងកន្លែងណាហើយក៏មិនចង្រិតប្រភេទនឹងដែរគឺជាប្រភេទចង្រិតដូចតែបងប្អូនឃើញខ្ញុំហោះលើកមុនអញ្ចឹងគឺជាប្រភេទចង្រិតដែលថាវាពេញណាបាទដូចតែឃើញណាតែនេះវាមិនទាន់ពេញបងប្អូនទេវាទើបដល់ស្លាប់មួយមួយទេនេះដូចឃើញអញ្ចឹងមើលនេះតែគ្រាន់តែដល់ស្លាប់មួយមួយនោះវាយើងមិនអាចទាន់ដាច់ចង្ហាល់បានទេបងប្អូននិយាយទៀតបងប្អូនអើយបងប្អូនធ្លាប់តែឃើញចរិតបែបនេះដូចជាចង្រិតដែលនៅក្នុងចន្ទដែកតែអានេះមានក្នុងចន្ទដែកបងប្អូនក្នុងត្រង់ហ្នឹងហើយបងប្អូនខ្ញុំចាប់ដើមតបាញ់ទឹកអានោះសិនព្រោះអីថ្ងៃនេះអត់មានស្លឹកអុយស៊ីទេអាទូច1 2 3 4 5 6មានអាត្រង់ធំមានអាត្រង់ទូចដែលខ្ញុំត្រូវបាញ់ទឹករីអែពួកអានេះគឺខ្ញុំអត់បាញ់ទឹកទេបងប្អូនគឺខ្ញុំប្រើដើមជីកមួយចំនួនហើយជាមួយខ្ញុំប្រអើលវាណាហើយខ្ញុំបញ្យល់ប្រាប់នេះបងប្អូនអានេះគឺជាបដូរជេកប៉ុនប៉ុណ្ណេះបើវាចាប់ដើមស៊ីមកប្រើទៀតនេះបងប្អូនឃើញកាច់បាក់ហ្នឹងណាវាចាប់ដើមស៊ីមកប្រើទៀតគឺអស់ហ្មងដូចតែឃើញហ្នឹងបងប្អូនណាអរគុណបងប្អូនខ្ញុំចាប់ដើមបាញ់ទឹកនោះសិនមួយវាលោតបងប្អូនមើលចាំមើលគេសាក់គ្នាស្រេចទឹកបងប្អូននោះមិនបានមើលអត់មានស្លឹកកាគេហ្នឹងដើមជេកក៏គ្មានបងប្អូនមែនមើលវាដើរបងប្អូនមើលអាខ្នោលោតប្រែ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 អញ្ចឹងអានេះក៏បាញ់ទឹកវិញឡើងឡើងខាប់មកដល់ខាងលើអញ្ចឹងបាទអរគុណច្រើនបងប្អូនមើលនេះចរិតយើងពេញអស់ហើយអរគុណ